បាទអញ្ចឹងនៅក្នុងវីដេអូនេះដែរខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាបន្តទៀតជាមួយនឹង Windows Explorer អញ្ចឹង Windows Explorer គឺវានៅនេះហើយនេះ Windows Explorer ឬក៏គេហៅថា File Explorer អញ្ចឹង File Explorer នេះវាមានតួនាទីសម្រាប់ទុករាល់ software រាល់កម្មវិធីរាល់ឯកសារនិយាយចំគ្រប់គ្រងរាល់ទិន្នន័យទាំងអស់គឺវានៅបណ្ដុំនៅក្នុង Windows Explorer ហ្នឹងឬក៏ File Explorer ហ្នឹងអញ្ចឹងដល់ពេលដែលយើងចូលមកគឺយើងឃើញផ្ទាំងបែបនេះអញ្ចឹងចំណុចសំខាន់របស់វាគឺវាមានតួនាទីរៀបចំឯកសាររបស់យើងឲ្យមានរបៀបរៀបរយទៅតាមផ្នែក ទៅតាមផ្នែកនីមួយៗនៃកម្មវិធីឬក៏ឯកសារអញ្ចឹងវាមានកលឹះជាច្រើននៅក្នុងហ្នឹងទី1វាអាច search រកបានពី folder ណាដែលយើងបាត់ឬក៏ folder ណាដែលយើងចង់រកគឺយើងអាច search អាហ្នឹងបន្តមកទៀតវាមានតួនាទីសម្រាប់ឆែកមើលទំហំឯកសារអញ្ចឹងរាល់ទំហំឯកសារទាំងអស់សិតតែមានទំហំរាល់ឯកសារទាំងអស់សិតតែមានទំហំរបស់វាអញ្ចឹងដោយទំហំហ្នឹងគ្រាន់តែយើងដាក់លើវាទៅមកសបកវាលោតចេញមកអញ្ចឹងវាបង្ហាញពីទំហំបង្ហាញពីពេលវេលានៃឯកសាររបស់ពេលវេលារបស់ឯកសារហ្នឹងអញ្ចឹងទៅហើយមានកន្លែង view នេះសម្រាប់ធ្វើឲ្យ folder ហ្នឹងតូចឬក៏ធំទៅតាមអ្វីដែលយើងចង់បានហើយពិសេសទៀតនោះវាអាចបង្កើតជា folder អញ្ចឹងនៅក្នុងមេរៀនបង្កើត folder ហ្នឹងខ្ញុំមានរួចហើយនៅក្នុង channel ខ្ញុំហ្នឹងអញ្ចឹងនៅក្នុង Windows Explorer នៅពេលដែលយើងបង្កើតគ្រាន់តែចុចលើពាក្យថា new នេះមកហើយយើងរើសថា folder មកឬក៏យើងអត់ចង់បង្កើត folder ទេយើងចង់បង្កើតជារបៀបមិនគឺយើងមើលតាមហ្នឹងទៅវាមាន Word វាមាន Excel PowerPoint អញ្ចឹងណាអញ្ចឹងនៅពេលដែលយើងចង់បង្កើត select លើវាទៅគឺវាចេញមកឲ្យយើងហើយតបមកយើងបដូរឈ្មោះឯកសារហ្នឹងទៅហើយចុចលើ enter រួចរាល់អញ្ចឹងយើងបាន folder មួយអញ្ចឹង folder នេះដែរគឺវាមានតួនាទីសម្រាប់ទុកឯកសាររបស់យើងកុំឲ្យរត់រេបែបនេះគឺយើងបង្កើតមកឧទាហរណ៍ថារូបភាពអញ្ចឹងយើងយករូបភាពទាំងអស់ហ្នឹងយកមកដាក់នៅក្នុង folder ហ្នឹងហើយបង្កើត folder មួយទៀតដាក់ថាវីដេអូអញ្ចឹងយើងយកវីដេអូមកដាក់ចូលក្នុង folder មួយទៀតដែលមានឈ្មោះថាវីដេអូអញ្ចឹងនៅក្នុងឯកសាររបស់យើងឬក៏នៅក្នុង drive របស់យើងហ្នឹងបើកមកគឺវាមានភាពស្អាតហើយយើងងាយស្រួលរកយើងចុចចូលទៅកន្លែងរូបគឺយើងបានរូបចុចចូលមកក្នុង game គឺដុំដល់ game ចូលមកកម្មវិធីមានកម្មវិធីអីចឹងទៅឬក៏ចុចចូលឯកសារវាមានឯកសារចឹងទៅអញ្ចឹងយើងរៀបចំវាស្អាតយើងក៏ងាយស្រួលរកដែរនេះហើយជា Windows Explorer តួនាទីរបស់វាហើយក៏វាចែកត្រាយដែរនៅពេលដែលយើងទៅឡើងកម្មវិធីអីហើយអាកម្មវិធីទាំងអស់ហ្នឹងគឺវារត់ចូលក្នុង drive C នេះហើយកម្មវិធីដែលយើងមិនទាន់ទៅឡើងគឺវានៅក្នុង drive D នេះហើយ drive C នេះវាមាននៅខាងក្រៅវាមាន folder ដែលនៅខាងក្រៅវាមានដូចជា download វាមានដូចជា document desktop music video វាមានច្រើនទៀតនៅក្នុងនោះនៅខាងក្រៅហ្នឹងអញ្ចឹងបើសិនជាយើងដាក់រូបភាពឬក៏ឯកសារដែលនៅលើ download នៅលើ document នៅលើអឺ desktop ឬក៏វីដេអូឬក៏បទចម្រៀងអីហ្នឹងច្រើនអញ្ចឹងមានន័យថា drive C របស់យើងវាកាន់តែខើចទៅតាមនឹងដែរអញ្ចឹងបើសិនជាកុំឲ្យអត់ចង់ឲ្យ drive C ហ្នឹងវាឆាប់ពេញអញ្ចឹងយើងដើរប្រម៉ូទ select ទៅរក download document អីហ្នឹងប្រម៉ូទឯកសារទាំងអស់ហ្នឹងចូលមកក្នុង drive D នេះអញ្ចឹងធ្វើឲ្យ drive C វាមាន
កំលៀតច្រើនអញ្ចឹងវាធ្វើឲ្យកុំព្យូទ័ររបស់យើងដើរលឿនវិញតើកាលណា drive C នឹងវាពេញវាធ្វើឲ្យកុំព្យូទ័ររបស់យើងហ្នឹងវាស្ទុកជាងមុនឬក៏យឺតជាងមុនឬក៏មានបញ្ហាច្រើនជាងនឹងទៀតក៏ថាបានដែរអញ្ចឹង drive C នេះគឺសំខាន់ណាស់កុំឲ្យវាពេញឲ្យសោះដូចជា drive មួយសម្រាប់ទុករាល់ឯកសារដែលបានទៅឡើងឬក៏កម្មវិធីដែលបាន download អញ្ចឹងបើសិនជាកម្មវិធីហ្នឹងយើង download ឬក៏ឯកសារដែលយើងបានរកមកឬក៏ធ្វើមកហ្នឹងដាក់នៅលើហ្នឹងច្រើនគឺធ្វើឲ្យអានេះវាស្អេកស្កះយើងពិបាកមើលហើយនឹងធ្វើឲ្យវាដើរយឺតជាងមុនបើកមិនចង់ចេញបើកកម្មវិធីយឺតអញ្ចឹងគឺមកពីមូលហេតុ drive C ហ្នឹងឯងវាពេញវាអីអញ្ចឹងទៅអញ្ចឹងយើងអាសាមើលវាអាសារៀបចំវាផងនៅពេលដែលយើង download កម្មវិធី down អីហ្នឹងអញ្ចឹងនៅក្នុង Windows Explorer គឺមានតែប៉ុណ្្នឹងទេយើងមកខាងក្រៅវិញការបង្កើត folder នៅខាងក្រៅអញ្ចឹងបើសិនជាបានមើលនៅក្នុងវីដេអូមុនទេមើលវីដេអូនេះក៏មិនអីដែរអញ្ចឹងដើម្បីបង្កើតបានគ្រាន់តែយើងចុចលើ mouse menu មកបន្ទាប់មកចុចរើសពាក្យថា new អញ្ចឹង mouse menu ហ្នឹងគឺ mouse ខាងស្ដាំ mouse select របស់យើងតែ mouse ខាងស្ដាំអញ្ចឹងយើងបើកវាមួយមកគឺវាចេញផ្ទាំងបែបនេះមកបន្ទាប់មកយើងរត់ទៅរកពាក្យថា folder អញ្ចឹងយើងคลิก mouse ខាងឆ្វេងវិញ mouse ខាងឆ្វេងគឺ mouse ជ្រើសយកឬក៏ mouse select អញ្ចឹងយើង select លើវាមកអញ្ចឹងយើងបាន folder ហើយយើងបដូរឈ្មោះវាមកហើយចុច enter មកអញ្ចឹងយើងបាន folder មួយហើយដល់ពេលយើងចង់ដូរឈ្មោះយើងត្រូវធ្វើម៉េចអញ្ចឹងដើម្បីបដូរឈ្មោះអត់ប្រវត្តិទេ select លើវាមួយមកចុចលើ mouse ខាងស្ដាំដែរចុចវាមួយចេញបែបនេះហើយយកពាក្យថា rename អញ្ចឹងដោយសារតែនេះវាបាក់មើលអត់មាន rename ទេ rename គឺមួយនេះអញ្ចឹងយើងដាក់ mouse លើវាទៅវាចេញ rename ចុចលើវាហើយយើងបដូរឈ្មោះវាមកហើយចុច enter មកអញ្ចឹងនេះរបៀបបដូរឈ្មោះអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នារៀនវាយឯកសារឬក៏រៀនចាប់ដើមរៀនដំបូងចង់ធ្វើឯកសារចង់វាយឯកសារអីគឺយើងចាប់ដើមធ្វើនេះសិនធ្វើ folder ហ្នឹងរៀបចំ folder រៀបចំបែបនេះដូចកូនសិស្សរបស់ខ្ញុំគាត់បានរៀបចំអញ្ចឹងយើងរៀបចំវាឲ្យមាន3អញ្ចឹងមកមាន Word មាន Excel មាន PowerPoint អញ្ចឹងទៅដល់ពេលដែលយើងវាយឯកសារ Word យើងចូលមកនេះសិតឯកសារ Word អញ្ចឹងទៅចូលមកដល់ Excel យើងយកឯកសាររបស់ Excel ចូលមកក្នុងហ្នឹងមកដល់ពេលចូលមកក្នុង PowerPoint មាន PowerPoint អញ្ចឹងទៅអញ្ចឹង folder ហ្នឹងគឺវាមានតួនាទីដាក់បែបហ្នឹងឯងអញ្ចឹងដើម្បីធ្វើដូច folder នេះបានធ្វើទៅអញ្ចឹងបានយើងអត់ពិបាកទេគ្រាន់តែយើងបង្កើត folder មកយើងដាក់ឈ្មោះតមកយើង select លើវា2ដងចូលខាងក្នុងហ្នឹងហើយបង្កើត folder មកដាក់មក Word មក W O R D អីចឹងទៅហើយបង្កើតមួយទៀតមកចុចលើ folder Excel ហើយបង្កើតមួយទៀតមក Power E O I N T បង្កើតអញ្ចឹងទៅបានហើយអញ្ចឹងយើងបាន folder មួយផ្ទាល់ខ្លួនហើយយើងដាក់ឈ្មោះយើងឲ្យត្រឹមត្រូវមកហើយ off វាចេះមកអញ្ចឹងរបៀប off នេះគឺខ្ញុំបានបរៀនហើយទៅពីវីដេអូបន្ទាប់នោះវីដេអូមុននោះអញ្ចឹងបន្ទាប់ពីបានហើយខ្ញុំប្រាប់ពីរបៀប save អញ្ចឹងឧទាហរណ៍អានេះខ្ញុំបើក Word ទៀតអញ្ចឹងដល់ពេលដែលយើងវាយឯកសារអញ្ចឹងឧទាហរណ៍ណាខ្ញុំបានសេរីកណ្ដាលឲ្យទេអញ្ចឹងដល់ពេលដែលវាយហើយយើងចុចលើខ្វែងក៏បានចុចលើកន្លែងពាក្យថា save នេះក៏បានដែរដូចគ្នាទេណាអញ្ចឹងចុចលើវាមកហើយចុចលើពាក្យថា save នេះមកបន្ទាប់មកយើងចូលទៅក្នុង doc ហ្នឹងឯងទៅក្នុង desktop
ដោយសារតែឯកសារដែលយើងបានបង្កើតហ្នឹងគឺវានៅលើ desktop ចឹងចុចលើ desktop មកទៅរកឈ្មោះហ្នឹងមកទេឈ្មោះយើងបង្កើតមិញណាចុចលើ2 ដងមកបន្ទាប់ពីចុចលើ2 ដងមកឥឡូវឯកសារហ្នឹង Word ទេ Word អញ្ចឹងយើងដាក់នៅក្នុង folder Word មកចុចលើវា2 ដងមកហើយឯកសារហ្នឹងយើងចង់បដូរឈ្មោះក៏បដូរមកអញ្ចឹងនៅកន្លែង file name នេះគឺសម្រាប់បដូរឈ្មោះឯកសាររបស់យើងហ្នឹងដើម្បីងាយស្រួលចំណាំងាយស្រួលបើកចូលនៅថ្ងៃក្រោយអីចឹងទៅអញ្ចឹងយើងដាក់01ទៅតំណាងឲ្យលំហាត់ទី1ឬឯកសារទី1របស់យើងអញ្ចឹងនៅក្នុង Save As tab នេះគឺវាមានគំរូជាច្រើនសម្រាប់ឲ្យយើងរើសយើងចង់បន្លែងវាទៅជា PDF យើងសេរីវាដាក់ PDF ចឹងទៅឬក៏ file អីផ្សេងចឹងទៅនៅក្នុង file ទាំងអស់នេះចាំមើលដល់វីដេអូបន្ទាប់ទៀតខ្ញុំនឹងបកស្រាយឬក៏បញ្យល់អ្នកនរគ្នាថា file PDF សម្រាប់ធ្វើអី file អីនីមួយៗនេះធ្វើអីខ្លះអញ្ចឹងហើយវីដេអូបន្ទាប់ខ្ញុំនឹងបកស្រាយវាអញ្ចឹងនៅពេលដែលយើងសេរីហើយយើងចុចលើពាក្យថា save នេះមកអញ្ចឹងយើងបាន save ត្រឹមត្រូវចូលនៅក្នុង folder នេះអញ្ចឹងយើង select លើវាមកចូលទៅក្នុង Word មកនេះ folder របស់យើងហើយចឹងចាប់ដើមដំបូងគឺយើងសិក្សាពីបង្កើត folder ហើយនឹងការ save ឲ្យចំទិសដៅនៃ folder របស់យើងថាយើងគួរsave ឯកសារយើងឲ្យចំ folder ថាយើងគួរ save ឯកសារចំ folder មួយណាអញ្ចឹងគឺយើងធ្វើបែបហ្នឹងឯងហើយបន្ទាប់មកទៀតយើងចង់វាយ typing ឲ្យល្អឬក៏ប៉ាកែអីចឹងយើងអាចទៅរកឯកសារណាដែលតាក់ទងជាមួយនឹងអង់គ្លេសជាដំបូងសិនអង់គ្លេសសុទ្ធនៅក្នុងសភៅអង់គ្លេសក៏បាននៅក្នុងទស្សនាវដ្តីក៏បានឬក៏នៅកន្លែងណាក៏បានឲ្យតែមានអង់គ្លេសសុទ្ធអញ្ចឹងយើងយកវាមករៀនវាយបែបហ្នឹងមកឬក៏យើងអត់ចង់វាយបែបហ្នឹងទេយើងវាយតាម typing ក៏បានដែរអញ្ចឹងមាន typing ច្រើន typing rapid typing ឬក៏ Go typing អីចឹងទៅអញ្ចឹងវាមានច្រើនអញ្ចឹងយើងអាចរកនៅក្នុងអ៊ីនធឺណិតឬក៏អាច search នៅក្នុងបណ្ដាញណាមួយក៏បានដែរនៅក្នុងការរក typing យកមកប្រើប្រាស់តែយោបល់របស់ខ្ញុំបើសិនជាវាយ typing ដែរយើងវាយអត្ថបទទៅរៀនវាយអត្ថបទទៅយើងចាំដៃច្រើនជាង typing បើយើងចង់ឲ្យដៃរបស់យើងលឿនវាយលឿនឬក៏មានភាពរហ័សគឺយើងប្រើ typing ដើម្បីយើងស្ទាត់ដៃយើងវាយអត់មានមើលលើ keyboard ទៀតអញ្ចឹងគឺយើងវាយ typing ទៅតែបើយើងចង់ចេះវាយសិនចាំយើងចេះវាយហើយចាំយើងរៀនវាយឲ្យស្ទាត់តាមក្រោយក៏បានដែរអញ្ចឹងយើងរើសយកវិធីវាយឯកសារធម្មតាទៅដើម្បីឲ្យយើងងាយស្រួលចំណាំរាល់អក្សរទាំងអស់អញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេអញ្ចឹងចាំជួបគ្នានៅវីដេអូបន្តទៀត